ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូបន្តពីថ្ងៃមុនដែលនិយាយអំពីចម្ងាយចរនិងបម្លាស់ទីហើយថ្ងៃនេះយើងនឹងចូលដល់ឧទាហរណ៍បន្ថែមបាទថ្ងៃមុនយើងបានពីឧទាហរណ៍ហើយហើយនឹងយមន័យវាទៀតអញ្ចឹងយើងថែមឧទាហរណ៍ទី3ទី4ឥឡូវយើងគណនាចម្ងាយចរនិងបម្លាស់ទីបងធៀបហើយយើងកលែងមើលឧទាហរណ៍ទី3បាទយើងមានចល័តឬអង្គធៀប A មួយបាទនេះចាប់ដើមចេញពីចំណុច A អង្គធៀបមួយចេញពី A រួចទៅតាមផ្លូវត្រង់ហើយដល់ B ហើយក៏ត្រឡប់ក្រោយមកវិញនៅដល់ C អញ្ចឹងយើងឃើញថាអាប់ស៊ីរបស់វាបាទគឺទីតាំងដើមនិងទីតាំងស្រេចនេះគឺវាដូចគ្នានេះត្រង់ចំណុច A កន្លែងចាប់ដើមចេញហើយត្រង់ចំណុច C ជាចំណុចដែលវាឈប់នៅកន្លែងហ្នឹងជាទីតាំងស្រេចដូច្នេះយើងអាចគណនាចម្ងាយចររបស់វាបានបាទគឺយើងមើលចម្ងាយចរគឺស្មើនឹងប្រវែងពី A មក B ហើយបូកពី B មក C នេះអូខេពី A មក B ប្រវែងមកនេះហើយពី B មក C នេះអូខេបាទបងប្អូនគ្នាអញ្ចឹងយើងមើលចម្ងាយពី A ទៅ B យើងមើលទៅលើ AC នេះជាអតាំងចម្ងាយគឺស្មើនឹងប្រមាណ25ម៉ែត្ររីឯពី B មក C ក៏ស្មើ25ម៉ែត្រដែរដូច្នេះយើងបានផលបូកមួយទៅបាទនេះអូខេថែមកចប់មួយហងអូខេតោះអញ្ចឹងអានេះគឺ25បូក25ស្មើ50ម៉ែត្រវាជាចម្ងាយចររបស់អង្គធាតុពី A ដល់ C តាមកន្លង ABC នៅក្នុងឧទាហរណ៍ទី3នេះដែលឡែកយើងមើលទៅលើបម្លាស់ទីវិញបាទទីតាំងដើមរបស់វាគឺត្រង់ A ហើយទីតាំងស្រេចរបស់វាគឺត្រង់ C ពេលយើងរកបម្លាស់ទីគឺយើងយកអាប់ស៊ីត្រង់ទីតាំងស្រេចដល់អាប់ស៊ីត្រង់ទីតាំងដើមនេះស្រេចត្រង់ C ហើយដើមត្រង់ A អញ្ចឹងយើងមើលបន្តទៀតដូចមិញអញ្ចឹងគឺត្រង់ A ហើយនិងត្រង់ C គឺវាមានអាប់ស៊ីស្មើគ្នាបាទយើងដាក់វាមកត្រួតស៊ីគ្នាអញ្ចឹងចំតែប្រមាណ0ហើយពេលយើងធ្វើផលដល់ទៅ0ដល់0គឺស្មើ0ដូច្នេះករណីដែលបម្លាស់ទីរបស់ចល័តឬអង្គធាតុមួយទៅមុខហើយមកដល់ក្រោយវិញដល់ទីតាំងដើមនេះគឺបញ្ជាក់ថាចម្ងាយចររបស់វាគឺស្មើ2ដងបាទ50គឺស្មើ2ដងនៃចម្ងាយចរអានេះទិសដៅវាទៅហើយមកវិញ2ដងរីឯបម្លាស់ទីរបស់វាកាលណាវាមកដល់ទីតាំងដើមវិញគឺស្មើ0បាទអញ្ចឹងឥឡូវយើងត្រឡប់កលែកមើលទៅឧទាហរណ៍ទី4ដែលយើងថាចុងក្រោយគឺយើងមាននេះកន្លងចលនារបស់អង្គធាតុដែរគឺវាចាប់ផ្ដើមចេញពី A នេះចេញពីចំណុច A ហ្នឹងមកហើយដល់ B រួចក៏បាត់ទៅតាមកន្លង BC ណាអាហ្នឹងឧទាហរណ៍ដែលយើងជិះតោជិះឡានបាទធ្វើដំណើរតាមផ្លូវកែងទៅមុខហើយបាត់ឆ្វេងមកស្ដាំឯណាចឹងរូបនេះគឺយើងមកវាបាត់ចឹងមកហើយយើងអាចសិក្សាទៅលើវាថានេះត្រង់ A ជាទីតាំងដើមព្រោះវាចាប់ដើមចេញពីទៅហ្នឹងហើយត្រង់ C ជាទីតាំងស្រេចដូច្នេះយើងអាចទាញចម្ងាយចរបានបាទ D ចម្ងាយចរគឺស្មើនឹងប្រវែងចម្ងាយដែលវាចរបានពីនេះនេះពី A មកដល់ B គឺ6ម៉ែត្របូកពី B ដល់ C នេះគឺ8ម៉ែត្រដូច្នេះចម្ងាយចរសរុបរបស់អង្គធាតុដែលចរលើកន្លង ABC ហ្នឹងគឺស្មើនឹង14ម៉ែត្រដែលឡែកយើងមើលបម្លាស់ទីវិញបម្លាស់ទីលំហាត់មុនខ្ញុំតាមដោយវិតា X នេះមើលអានេះក៏បានតា X ប៉ុន្តែនេះខ្ញុំតាមវិតា A ព្រោះអីព្រោះថាវាមានបម្លាស់ទីមានពីរទិសមានទិសកែងគ្នាអញ្ចឹងទៅខ្ញុំដាក់វិតា A ចំណាំក្នុងការតាងគឺខុសៗគ្នាអាស្រ័យលើប្រភេទលំហាត់ដូចអានេះអីវាអានេះលើតែមួយវិមាត្រទេប៉ុន្តែនេះវាមានពីរវិមាត្រអញ្ចឹងយើងតាងវិតា A ពេលដែលយើងរៀនដល់ពីរវិមាត្រឬបីវិមាត្រគេច្រើនគេតាងដល់ A ប៉ុន្តែបើយើងវិតា A ពីរវិមាត្រឬបីវិមាត្រតាងដល់វិតា A ប៉ុន្តែបើយើងមើលអានេះវិញតែមួយវិមាត្រគេតាងវិតា X ឬវិតា Y ហ្នឹងអត់បញ្ហាទេអូខេអញ្ចឹងដោយសារវានេះវាកើតគ្នាអញ្ចឹងយើងអាចរកបម្លាស់ទីរបស់វាគឺនេះទីតាំងដើមត្រង់ A ទីតាំងស្រេចត្រង់ C មានន័យថាគេវាត់តាមផ្លូវត្រង់នេះបើនេះយើងអាចគូសងាយយល់គឺពី A ដល់ C ចង់ដឹងថាវែងប្រមាណយើងមើលត្រីកោណនោះត្រីកោណនោះគឺជាត្រីកោណកែងត្រង់ B បាទ L AC ជា hypotenuse ហើយនេះជ្រុងជាប់
ជ្រុងជាប់នេះជ្រុងឈមអញ្ចឹងទៅអញ្ចឹងយើងអាចប្រើគ្រឹះស្ដីបទពីតកើបាទពីតកើគឺបាទផលបោកជ្រុងមួយមួយនេះអានេះជ្រុងជាប់នឹងជ្រុងឈមហ្នឹងបាទផលបោកជ្រុង AB អឺសុំទៅការ៉េនៃផលអឺប្រវែង AB បូកនឹងការ៉េប្រវែង BC ស្មើនឹងនេះ AC ជា hypotenuse របស់វាអញ្ចឹងយើងបានតាពីតកើគឺយើងបានតែ A ការ៉េស្មើនឹង AB បាទប្រវែង AB ការ៉េបូកជាមួយនឹង BC ការ៉េអញ្ចឹងយើងអាចចំនួនតម្លៃលេខមក AB គឺស្មើនឹង6ម៉ែត្ររីឯ BC គឺស្មើ8ម៉ែត្រ6ការ៉េយើងចំនួនការ៉េស្មើនឹង36រីឯ8គឺស្មើនឹង64 8ការ៉េអញ្ចឹងយើងបូកទៅស្មើ100 100ចេញព្រឹងមកបាន10ម៉ែត្រអូខេអឺសម្រាប់មេរៀនថ្ងៃចោលនឹងបំលាស់ទីខ្ញុំសូមលើកបង្ហាញនៅឧទាហរណ៍តែប៉ុណ្ណេះសង្ឃឹមថាបងប្អូនសិស្សានុសិស្សទាំងអស់គ្នាអាចស្វែងយល់បន្ថែមកាន់តែច្បាស់ជាមួយនឹងមេរៀនកន្លងមកហើយនឹងខិតខំស្រាវជ្រាវបន្ថែមទៀតដោយប្រើប្រាស់នៅឯកសារផ្សេងៗសម្រាប់ជួយដល់ការសិក្សារបស់យើងឲ្យបានជោគជ័យបាទហើយសូមកុំភ្លេចជួយ Like Share ដើម្បីចែករំលែកចំណេះដឹងនេះទៅដល់អ្នកគ្រប់គ្នាដែលតាមដាននៅវីដេអូទាំងអស់គ្នាបាទសូមអរគុណ។